ីបាចាមានចំណុចល្អជាច្រើនដែលបានផ្ដល់ដោយក្រុមហ៊ុនដូចជាពេលយើងទិញបង់រំលោះដោយអត្រាការប្រាក់ទាបបំផុតតែយើងអាចមានលទ្ធភាពបង់រំលោះសងវិញងាយស្រួលហើយការស្នើបំពេញឯកសារក៏មានលក្ខណៈងាយងាយផងដែរដាក់ឯកសារបង់រំលោះថ្ងៃនេះបានកង់3បាចាយកទៅប្រើភ្លាមភ្លាមមានចំណុចល្អជាច្រើនទៀតដូចជាផ្ដល់ភាពងាយស្រួលក្នុងការធ្វើដំណើរផ្លូវថ្ងៃចាក់ហ្គែតែបន្តិចរួចជីតាមផ្លូវចិត្តឆ្ងាយទៅលេងស្រុកកំណើតដោយសប្បាយចិត្តរីករាយនិងមានសុវត្ថិភាពទៀតផងអ្វីដែលសំខាន់កង់3បាចាពិតជាជួយធ្វើឲ្យជីវភាពគ្រួសារខ្ញុំទូធាជាងមុនឆ្ងាយកាន់តែពិសេសជាងនេះទៅទៀតកង់3បាចាលក់ទៅវិញខាតតិចបំផុតចំណុចល្អទាំងនេះហើយដែលខ្ញុំគិតថាត្រូវតែជ្រើសរើសយកកង់3បាចាមកប្រើនិងប្រកបរបររត់តាក់ស៊ីដើម្បីចំណូលគ្រួសាររបស់ខ្ញុំដើម្បីជីវភាពក្រុមគ្រួសារលោកអ្នកកុំភ្លេចកង់3បាចា